الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله وبركاته حتيان إسلام كون لو حرمان مي وقتي مي اعتبار نبا حسا حديث Nyununya hadis meng Abu Hurairah radhiyallahu anhu lai Rasulullah sallallahu alaihi wasallam bersabda lai min husni islamil mar'i tarkuhu ma la ya'ni hadithun hasanun rawahu at-Tirmidzi wa ghairuh lang yulai menung meng paka kong bajie lai islam hagang nan hosiam nan ya kat bah bong kla ហាកេកងទីហុំតាហ្វៃតាអសម្រាប់គ្រប់កាត់នេះគឺជាហាឌីសកងហាសានហាឌីសកងសៀមកងរីវ៉ាយ៉ាត់ញូអូលេអ៊ីម៉ាមអត់ទីរមីស៊ីតានគីអៃមង្កាត់យានិនតឡាំហាឌីសនេះទីអ៊ីបោលេញូគឺជាហាឌីសកងផត់ផត់ប្រងកងអោប្រមវូផ្សែប្រនិនព្រះហូសៀមគឺតានកសាការពីមងលេនៅតឡាំបកាកងខ្យាក់យ៉ាញ់បកាកងទីហុំតាហ្វៃតាអIbn Rajab rahimahullah yala hadha al hadith aslun min usul al adab hadith ni kee chee kruh meng hatom hatom kruh adab tan yanan gai hamzah al kinani rahimahullah kadhum yala hadha al hadith thuluth al islam hadith ni kee hasa phya klao meng islamTan Ibnu Abdul Barri rahimahullahum yalai kalamuhu hadza sallallahu alaihi wasallam min al-kalam al-jami' lil ma'ani al-kathirah al-jalilah fil alfaz al-qalilah wa huwa ma lam yaqulhu ahadun qablahu wallahu a'lam Ibnu Abdul Barri rahimahullahum yalai pofnoi rabakat yani Nabi sallallahu alaihi wasallam kedan.មនុស្សមងពុះភ្នួយកងចាមៈកងមតាមណាកងផាត់ផាត់លោតតិឡាំញូហងឡាហ្វាសកងតកៃហូមណាឡៃនប៊ីសឡឡោះអាឡៃវ៉ាសឡាំកាត់មយ៉ែពុះភ្នួយកងតកៃទៅតាពីហូមណាកងផាត់ផាត់លោតតិឡាំញូវ៉ហួវ៉ាម៉ាឡាំយ៉ាកុលហ៊ូអាហាឌុនកបឡហ៊ូតានកាត់ឡៃទីហូហៃហាកាងមយ៉ែញូតឡោមងកាត់អូយ៉ានីTelah mengenapi terai Muhammad sallallahu alaihi wasallam. Dan yang dengai Imam Abu Dawud rahimahullahum yalai hadith ni ke hasa piakpak mengislam. Tetapi Ibnu Hajar al-Haytami rahimahullahum yalai bahkan hadith ni nyuham tah mengislam. Bahkan tempi Islam kena tak di dalam nyu. Ni ke ci Abubnu Irbah Ibnu Hajar al-Haytamiហេតុបញ្ជាក់លើហាឌីសនេះគឺជាហាឌីសកងផុតផុតសំខាន់តទៅតាមអ៊ីស្លាមតានយ៉ានងៃអសនអានីរ៉ាហ៊ីមហ៊ុលឡាហុំយ៉ាឡៃសពីហាឌីសនេះមនុស្សមងពុះភ្នួយរបស់នប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំកងចាមៀកងតមើទីតាមយូហតោមហតោមពុះភ្នួយតានហតោមហតោមអង្ងាហតានអ៊ីស្លាមកងលោហ៊ុរម៉ាន់Nabi sallallahu alaihi wasallam bersabda lai min husni islamil mar'i tarkuhu ma la ya'ni
មនុស្សមិនបកាកោបញ្ជាលាអ៊ីស្លាមហាហ្គានណហូសាមគឺតរគូហូមាលាយ៉ាននីកាត់បោះបងក្លាហាគិកងទីហូសំខាន់អូសម្រាប់រូបកាត់ហាគិកងទីហូហ្វាអ៊ីតាអូសម្រាប់រូបកាត់តានមតាអ៊ូឡាម៉ាអ៊ីស្លាមយ៉ាលាបើសិនណាជីយ៉ាលាមនុស្សៀនណកាត់ផ្ដោតតែទីងក់បកាកងសំខាន់សម្រាប់រូបកាត់បកាកងហូហ្វាអ៊ីតាសម្រាប់រូបកាត់តន្តោកថោសឡាមាត់មងជនេះជនេះពួកកាច់កាញ់តានយានងៃអៃសេខអាប់ឌុរ៉ះម៉ានអសាឌីរ៉ហ៊ីមហ៊ុលឡោហុមយ៉ាឡៃសពីពីញូអាហ្កាហាឡៃយ៉ាកងទីហូបោះបងក្លាអូបកាបកាកងទីហូសំខាន់អូសម្រាប់រូបកាត់នោះមកកាសពីពីញូងាក់ប្រែកាច់អ៊ីស្លាមរបស់កាត់យ៉ានីអ៊ីស្លាមរបស់បុគ្គលកងទីហោបោះបងក្លាអោបកាកងទីហោសំខាន់អោសម្រាប់រូបកិននិនតានបសិនណាជាលេតអ៊ីណបពុគនុយសាឡាហ៍តាកតងហងពូបោះបងក្លាបកាកងទីហោសំខាន់អោនិនបកាកងទីហោហ្វាអ៊ីតាអោនិនយកអលហាសានអលបាសរីរ៉ហ៊ីមហ៊ុលឡោហុមយ៉ៃឡៃសញ្ញាឬខតន្តាកងអល់ឡោះសុផានហូវតអាឡាទីហូអ៊ីណបាហាឡានយូអនននញាអល់ឡោះសុផានហូវតអាឡាប៉ាកវ៉ាកវ៉ាល់យូប៉ាលវ៉ាមយូហងងាក់បកាកងទីហូសំខាន់អូបកាកងទីហូហ្វាអ៊ីតាអូសម្រាប់រូបយូតែនមតែកងស៊ូណបាលុកម៉ានឡេហាគីកងងាក់ប្រៃហើទទួលហូពួកសាមគឺគ្រានណបាកាទីពេនន់លោកម៉ានហោហេជាវ៉ាប់ឡែសិតគុលហាឌីសយូននយ៉ាមយ៉ៃពុពុនួយកងពៀពុពុនួយកងថ្បាក់ថ្បែវ៉ាអតាអ៊ុលអាម៉ាណាទីតានបទឿអាម៉ាណាវ៉ាតរគូម៉ាលាយ៉ានីនីតានកោបោះបងក្លាហាគីកងទីហូមតាហ្វាអ៊ីតាអូសម្រាប់គ្រប់កៅហាគីកងទីហូមតាផលប្រយោជន៍អូសម្រាប់គ្រប់កៅតានយានងៃអ៊ីម៉ាមអាស់ស៊ាហ្វីរ៉ហ៊ីមហ៊ុលឡោហុមយ៉ាឡៃសាឡាសាតុនតាជីឌូហ្វីលអក្លីក្លោបកាកងងាក់ប្រែថែមអកលទីសាយូមូជាឡាសាតូអលអ៊ូឡាម៉ាគឺតលាសពីហងអ៊ូឡាម៉ាទីតួញូវ៉ាមូជាឡាសាតូសាលីហ៊ីណាតលាសពីហងផងអរាងកងសលេតានយ៉ាងកក្លោញូតរគុលកាឡាមីហ្វីម៉ាឡាយ៉ានីបោះបងក្លាពុភនួយកងទីហូមតាហ្វៃតាអតានមូហាំម៉ាត់ប៊ីនអ៊ីជឡានរ៉ហ៊ីមហ៊ុលឡោះកាដុំយ៉ាឡៃអ៊ីនណាម៉ាល់កាឡាមអរបាសពីពីពុភនួយនិនមតាប៉ាប្រភេទប៉ាជនេះទីសាញូអើពុះនួយកងហ្ស៊ីគីរណបាអល់ឡោះសុផានហូវតអាឡាទីតួញូបៃអល់កូរអានទីក្លោញូសួរពាក្យពន់ហៅអ៊ីលមូតានកងខានមងញូតានទីប៉ាញូមយ៉ៃហាគីកងសំខាន់សម្រាប់គ្រប់ហៅមងពួកទុនយ៉ាហៅហាតានអ៊ីស្លាមកងលោហ៊ុរម៉ាត់ហ្វៃតាហ្វៃតាកងតោទីឡាមហាទីនីលោលោទីអន្តរាយុខញ្ញាប្រៃអកអ៊ីស្លាមនិនបោះបងក្លាបកាហឡៃយកងទីហុំតាហ្វៃតាអូសម្រាប់គ្រប់កាត់
កយោបើសិនណាជាយលេកតបោះបងក្លាបកាបកាកងទីហោហ្វៃតាអូសម្រាប់រូបកណ្ណិនងាក់ពេលរូបកតយកសាពេលវេលាតឡាំងឹងកោសាមគឺតែនហ្វៃតាកែកែយូននយើព្រូបោះបងក្លាពុះនួយកងទីហោហ្វៃតាអូនិនគឺជាតលលគឺជាផោះតាងបញ្ជាលេអ៊ីស្លាមរបស់កតព្រិនិនហោសំប្រណាតែនហ្វៃតាកែកែយូននយើជំរុញព្រៃមឺត្រោពេលវេលាព្រិនិនអហងបកាបកាកងហោមណាហ្វអាត់យ៉ានីបកាបកាកងហោផលប្រយោជន៍តែនហ្វៃតាកែកែយូននយើជំរុញព្រៃយកចិត្តទុកដាក់ថ្លាំពេលវេលាព្រិនិនងាក់បកាបកាកងហោហ្វៃតាបកាបកាកងហោផលប្រយោជន៍សម្រាប់គ្រប់ថ្ងៃតែនហ្វៃតាកែកែតាមហាឌីសយូននយះយកបអតាមឹងបកាបកាកងបែណៅប្រៃពីលាបកាបកាកងបែណៅអាជើងកាច់កាញ់តែនយ៉ាងនន្ងៃបើសិនណាជាលិសអាកាហលានអល់ឡោះស៊ុបហានហូវ៉ាតអាឡានកតិហូបោះបងក្លាអូបកាកងតិហូហ្វៃតាអូសម្រាប់រូបកណ្ណជួនកាលអាចងាក់ប្រៃរូបកណ្ណលេណៅទីតឡាំងឹងកោមសោកោមសោកាន់ទីអន្តរាអាកាអ៊ីស្លាមផងអាកាអ៊ីស្លាមមកកហេតនហតានអ៊ីស្លាមកងលោហរម៉ាត់មេវេត្រៃតងពីកៅអនុវត្តទុយពួកចៃតារបស់នពីត្រៃមហម្មាត់សលឡោះអាឡៃហ៊ីវ៉ាសលាំហងត្រៃបោះបងក្លាបកាឡៃកងទីហុំតើហ្វៃតាអូសម្រាប់រូបត្រៃបកាកងទីហុំតើផលប្រយោជន៍អូសម្រាប់រូបត្រៃអន្តោត្រៃតទួលហោគូសាមគឺមងអល់ឡោះស៊ុបហានហូវ៉ាតាឡាតែនត្រៃតទូលហោពូរីដោមងអល់ឡោះស៊ុបហានហូវ៉ាតាឡាវបិលឡាហ៊ីតោហ្វីកវលហ៊ីដាយាវសាឡាមអាឡៃគុមវរ៉ហ្មាតុលឡោហ៊ីវបារកាតូ